ឡើងលិចព្រៃដីទន្លេសាបរនោចខែទៀបរៀបខ្លួនមិនទីអោត្រកក្រកក្នុងរងនេះដួងចិត្តកំព្រាក្នុងទូកនេសាទដាញ់មិនចេះហត់ខាងស្នែកំសត់វាស្នាមិនស្អាតកាលទុំជាសំមានទៀវដាំងបាក់មងអ្នកនេសាទខំចិត្តមេបាអស្រុកក្រកដួងខាឈ្មោះល្បីស័ក្តិសិទ្ធិណែជួយចាំរឿងពិតចែងចងនិស័យបើសិនក្តីស្នាប្រែជាដោះដៃសូមព្រះម្ចាស់ថ្លៃកុំមើលបំណាំក្រកដួងខែរនោចខែ15រោចស្អែកចេញវស្សាបាត់បាត់វាំងម៉ោនបាត់ច្រងកាលាសំពងកាចាបងសូមតោងស្បៃឈ្មោះល្បីស័ក្តិសិទ្ធិជួយចាំរឿងពិតចែងចងនិស័យបើសិនក្តីស្នាប្រែជាដកដៃសូមព្រះម្ចាស់ថ្លៃកុំមើលមកណាំThank you.
ត់លេចត្រូវបរងចាទៅប្រែខ្លោអពុំថ្មីឆ្នាំនេះទាំងធំលេចក្រោមទាំងត្រីតែអូនលើកៃដាក់ត្បាញលើផ្ទះបងអ៊ំទុកតូចលួចមើលមករាបាត់
ដំបងចងចិត្តខ្ញុំហើយនឹងសង្កែអើយកុំហួបញ្ច្រាំងសូមលោកមេបាមីញាក្មេងចាស់ជួយប្រណីខ្លាំងដល់កវីផប្រណីខ្លាំងដល់
កុំដងលោកបានស្នើខ្ញុំចាំងនៅភ្នំសំពេលជួយធ្វើម៉ាន់ឲ្យខ្ញុំផងចង់រឿងខ្ញុំពីកាលមកបានដល់អូនចង់ជួយសងទួងឲ្យណាក្នុងសានWe'll be right back.
ងនួនល្អព្រះអើយជួយផងផងមើលផងណាំចិនបងជាប់ស្នេហ៍តែបងហូផាមួយក្រុមអូនត្រួតជួយរាល់ខាងគំគឺបងកាត់ទៀមអាយជួយកត់ចាំអំណែខ្ញុំស្នេហ៍ចាំជួងគ្នាជាគូទៅបងនៅឆ្ងាយស្រី
ខ្ញុំមើលឯកាយមិនខ្លួនតែខ្មៅនៅរាំងឯដរដែលឯដរដែលបងហើយមិនលឺអូនទេ
Thank you.
កចិត្តលើទៀវតូចតន់ថាអូនទៅបន់ស្វត់ទៀមសែនមកក្រពើអន់ដែលស្រែកប្រាប់បងថាគ្រូពីស្រីពុំមានគ្រូព្រៃនេះបងតំបន់បាំងព្រានាស្រុកសង្កាI'm sorry, John.